អាយដាមគង់សុផាន់អភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានអបអរសាទរនិងទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនស្លាគ្រែនវីយូជាជាលើកទេពកោសលបទទី ដើម្បីជំរុញនៅការលើកកម្ពស់ប្រសិទ្ធភាពនៃការប្រយុទ្ធប្រឆាំងគ្រឿងញៀនយើងទាំងអស់គ្នាត្រូវតែចូលរួមនិងផ្តល់ការគាំទ្រយ៉ាងពេញទំហឹងធ្វើឲ្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនខ្លាយទៅជាចលនាដ៏សំខាន់មួយក្នុងការលើកកម្ពស់សុខុមាលភាពសង្គមរួមចំណែកដល់ការពង្រឹងសន្តិសុខស្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍប្រទេសជាតិស្របតាមគោលនយោបាយនិងយុទ្ធសាស្ត្រចតកោណរបស់រដ្ឋាភិបាលរដ្ឋាភិបាលបានយកច
ពស់ក្នុងគោលដៅប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលជាការងារមួយអតិភិបក្នុងចំណោមការងារអតិភិបដែលជាចក្ខុវិស័យក្នុងការដឹកនាំកសាងនាវាកម្ពុជាឈានឆ្ពោះទៅរកការអភិវឌ្ឍលើគ្រប់វិស័យព្រមទាំងការកាត់បន្ថយភាពក្រីក្រក្នុងគោលដៅលុបបំបាត់នៅរាល់ទម្រង់នៃបទល្មើសគ្រប់ប្រភេទគ្រឿងញៀនបំផ្លាញខ្លួនឯងបំផ្លាញគ្រួសារនិងបំផ្លាញសង្គមជាតិ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រេនវីយូសាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ